ពុកម៉ែបងប្អូនបាទមួយគ្រឿងនេះគឺ Ford XLT ឆ្នាំ2015បាទពុកម៉ែបងប្អូនមួយគ្រឿងនេះទៀបតែឆ្នាំនេះពុកម៉ែបងប្អូនបាទបើសម្រាប់ទឹកថ្នាំនិងការរៀបចំរបស់ម្ចាស់ដើមទី1ក៏ដូចជាអឺអេតាឡានខ្ញុំហ៊ានឲ្យពិន្ទុ10លើ10បងពុកម៉ែបងប្អូនបាទមិនបានខ្ញុំថាហ៊ានឲ្យពិន្ទុ10លើ10តោះអញ្ចឹងពុកម៉ែបងប្អូនមកទស្សនាទាំងអស់គ្នាមួយខ្ញុំបាទពុកម៉ែបងប្អូនមកជុំឡានទឹកថ្នាំមកជុំឡានគឺនេះជួសតែកន្លែងនេះមិនតិចទេពុកម៉ែបងប្អូនជួសកន្លែងនេះមិនតិចហើយនឹងក៏គូតក្រោយមិនតិចបាទក្រៅពីនឹងគឺស៊ីមទាំងអស់ពុកម៉ែបងប្អូនបាទហើយការរៀបចំរបស់ម្ចាស់ឡានមកពុកម៉ែបងប្អូនសវកកង់